ិយមិត្តទស្សនិកជនជាទីមេត្រីស្វាគមន៍មកកានថ្ងៃថ្មីជាមួយនឹងកម្មវិធីព័ត៌មានសិល្បៈកំសាន្តរបស់ទទួល Fresh News ដែលកម្មវិធីនេះទទួលបានការឧបត្ថម្ភពីក្រុមហ៊ុន Majora Property សម្រាប់ព័ត៌មានសិល្បៈកំសាន្តដែលយើងលើកយកមកជម្រាបជូនគឺតកតងទៅនឹងនេកុយនិងក្រុមកំផ្លែងត្រូវបានស្ថានីយ៍ទទួលហៅចូលសម្ដែងវិញក្រោយអខានការសម្ដែងកន្លងមកធ្វើឲ្យក្រុមកំផ្លែងនេកុយហាក់បីស្ងប់ស្ងាត់មួយរយៈថ្មីៗនេះការអះអាងរបស់នេកុយធ្វើឡើងតាមរយៈការ live video ពីសំណាក់តារាកំផ្លែងជើងចាស់នេកុយនៅក្នុងគប់បំណងជជែកកំសាន្តលេងជាមួយទស្សនិកជននិងដើម្បីផ្ដោតដំណឹងដល់រីករាយនេះឲ្យទស្សនិកជនបានជ្រាបផងនោះជាក់ស្ដែងនៅក្នុង video នេះលោកបានប្រាប់ទៅដល់ទស្សនិកជនយ៉ាងដូចនេះថាក្រុមកំផ្លែងរបស់លោកបានវិលទៅសម្ដែងនៅក្នុងស្ថានីយ៍សម្ដែងវិញហើយគឺនឹងសម្ដែងនៅក្នុងកម្មវិធីមុនស្នេហ៍សំនៀងរបស់ស្ថានីយ៍ទូរទស្សន៍ CTN នៅថ្ងៃសៅរ៍ទី15ខែមុខនេះជាមួយគ្នានេះលោកក៏បានធ្វើការប្រកាសស្វែងរកសមាជិកក្រុមគឺនាងខ្មប់ព្រោះទំនាក់ទំនងទៅមិនបានសោះនាយកុយបាននិយាយដោយមានខ្លឹមសារថាដោយសារទំនាក់ទំនងទៅមិនបានដូច្នេះបើនាងខ្មប់បានឃើញវីដេអូនេះសូមតាក់ទងមកផងហើយចូលមកសម្ដែងកំ pl ែងវិញផងដើម្បីកំដរអារម្មណ៍ទស្សនិកជនទោះបីជាបានចំណូលបន្តិចបន្តួចក្តីតែវាមានចំណែកមួយនៅក្នុងការជួយគ្នាទៅវិញទៅមកនៅក្នុងវិស័យសិល្បៈយ៉ាងណាមិញជាមួយនឹងដំណឹងនេះគឺបានធ្វើឲ្យទស្សនិកជនដែលធ្លាប់តែគាំទ្រនិងតាមដានការសម្ដែងរបស់ក្រុមតារាកំ pl ែងនេកុយពីមុនមកមានការរីករាយយ៉ាងខ្លាំងហើយពួកគេភ័យច្រើនក៏កំពុងតែរង់ចាំការសម្ដែងរបស់នេកុយបន្តទៀតផងដែរប្រិយមិត្តទស្សនិកជនគួរជម្រាបផងដែរថាតកតងទៅនឹងការវើសម្ដែងរបស់ក្រុមតារាកំ pl ែងនេកុយគឺក្រោមការផ្ដល់ឱកាសរបស់អ្នករៀបចំកម្មវិធីនៅក្នុងស្ថានីយ៍ទូរទស្សន៍ CTN នៅពេលនេះគឺបានធ្វើឲ្យមហាជនមានការកោតសរសើរជាខ្លាំងព្រោះនេះជាការផ្ដល់ឱកាសការងារក៏ដូចជារកចំណូលឲ្យក្រុមកំ pl ែងនេះផងដែរក្រុមហ៊ុន Majora Property មានលក់ដីឡូល្អៗមានទីតាំងស្ថិតនៅក្នុងខេត្តត្បូងឃ្មុំចម្ងាយត្រឹមតែ2គីឡូម៉ែត្រពីរង្វង់មូលសាកលវិទ្យាល័យហេងសំរិនត្បូងឃ្មុំក្រុមហ៊ុនផ្ដល់ជូនយ៉ាងពិសេសតម្លៃចាប់ពី2000ដុល្លារឡើងទៅបងរំលោះដោយគ្មានអត្រាការប្រាក់ទំហំ5ម៉ែត្រគុណនឹង20ម៉ែត្រផ្លូវធំទំហំ16ម៉ែត្រនិង12ម៉ែត្រមានប្រព័ន្ធលូទឹកនិងភ្លើងស្រាប់មានហាងទំនិញភោជនីយដ្ឋានផ្ទះសំណាក់អាងហែលតឹងនិងតារាងបាល់ទាត់ជាពិសេសស្ថិតនៅក្នុងទីប្រជុំជនជិតសាលាខេត្តត្បូងឃ្មុំក្នុងឱកាសដ៏ពិសេសសម្រាប់អតិថិជនទិញដីចំនួន2ឡូនិងទទួលបានទូរស័ព្ទដៃមួយគ្រឿងឬមាសសុទ្ធមួយជីភ្លាមៗទិញចាប់ពី10ឡូឡើងទៅនិងទទួលបានម៉ូតូ Zoomer X ដ៏ថ្មីសន្លាងមួយគ្រឿងភ្លាមៗរស់រានឡើងទិញដីបានមាសទិញដីបានម៉ូតូពីក្រុមហ៊ុន Majora Property